ใส่รองไงจำชื่อพวกไม่ได้ติ๊กជើងប៉ះអូនកុំអញកើអូនតែដល់ប៉ះម៉ែមិត្តខ្ញុំមកពីឡានតារ៉ែយ៉ាងទៅឡានតារ៉ែបានតារ៉ែនេះផ្ទះបោកប្របជុំជុំជុំពូហើយអាចសុំជើងខ្ញុំជុំអត់ទេផ្ទះជុំប៊ូទៅនេះហើយអើនេះអើកាទៀតអើមកអើមកបោយបោយបាយនេះតែមិនបានខោទៀតអូតែបានតោះអានឹងទៀតហ្នឹងជុំទៀតហើយខ្ញុំប្រយោគដំមកតាមពីព្រឺវិញហ្នឹងគេរៀងចេញពីចេញពីចុងកត